សូមគោរពជំរាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈនេះខ្ញុំបានរិទ្ធអរណាទីសូមជូនមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់សម្រាប់ថ្ងៃប្រហោះ11រោចខែអាសត់ឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃប្រហោះទី24ខែតុលាឆ្នាំ2019ដែលមានដូចតទៅនេះអាយុដំខៀវកញ្ញរិទ្ធបិទសិក្ខាសាលាស្ដីពីអភិបាលកិច្ចល្អនៅក្នុងបរិបទលំហព័ត៌មាននាយុគសម័យបច្ចេកវិទ្យា Digital អាយុដំរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានទទួលជួបអាយុដំលឹមប៊ុនហុកទីប្រឹក្សាសាលារាជធានីភ្នំពេញអាយុដំបណ្ឌិតម៉ាស្តាហ្វាអាមេតម៉ារីកានចុះពីនិតការកសាងសមិទ្ធផលនានាក្នុងវិហារអ៊ីស្លាមសាលារៀននៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំក្រោមជំនួយឧបត្ថម្ភពីមូលនិធិសុខភាពនិងការសិក្សាអប់រំអាស៊ីអាគ្នេយ៍គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំសាមញ្ញលើកទី2អាណត្តិទី3ការផ្ទុះក្របបៃដៃនៅកណ្ដាលទីក្រុងគៀវក្រុមសកម្មប្រយុទ្ធ8នាក់ត្រូវបានសម្លាប់នៅភូមិខេត្តជើងរបស់អាហ្វហ្គានីស្ថានលោកត្រាំដកទណ្ឌកម្មចេញពីទូគីដើម្បីបញ្ឈប់ការបង្ហូរឈាមក្នុងប្រទេសស៊ីរីអឿនរស់នៅអមរ៉ោនបានឲ្យដឹងថាចាប់រកស៊ីអ្វីដែលខ្លួនស្រឡាញ់វាមិនខុសទេតែគួរសិក្សាពីទីផ្សារផងស្របពេលដែលមានការផ្គត់ផ្គង់មាសច្រើននៅលើទីផ្សារតើតម្លៃមាសនឹងប្រែប្រួលដោយម្ដេចខ្លះម៉ុងហ្គោលីនឹងមកប្រកួតជាមិត្តភាពជាមួយកម្ពុជានៅខែក្រោយនេះអេមបាប៉េបានបំពេញកំណត់ត្រាមេស៊ីក្នុង UCL ក្រោយសុខចូល3គ្រាប់ឲ្យ PSG